ទៅគេអត់សូវជាដោះត្រង់ក្រោយបែបនេះដូចពួកខ្ញុំទេបាទតែពួកខ្ញុំផ្ដោតទៅលើស្អាតទាំងក្នុងទាំងក្រៅទាំងក្លុកក្លៀតបើសិនជាឡានមួយគ្រឿងហ្នឹងអត់ស្អាតទេគឺខ្ញុំហ៊ានធានាអត់យកលុយបងប្អូនសូម្បីតែមួយរៀលអញ្ចឹងរយៈពេល3ខែនេះគឺខ្ញុំផ្លាស់ប្ដូរគម្របម៉ាស៊ីនជូនគាត់មួយហើយដើម្បីថតជូនបងប្អូនបាទបាទសួស្តីបងប្អូនអរគ្នាសម្រាប់ការស្ងោរថ្នាំនៅខាងពួកខ្ញុំបាទគឺពួកខ្ញុំតែងតែបំបីគ្រឿងបែបហ្នឹងពាក់ព័ន្ធជាមួយនឹងបងប្អូនដែលមានបំណងចង់ស្ងោរថ្នាំដូចជា Vigo ឬក៏ Nissan Nissan និយាយរួមឲ្យតែប្រភេទពួកមួយបាំងកន្លះបាទមកស្ងោរថ្នាំខាងពួកខ្ញុំគឺពួកខ្ញុំតែងតែបំបែកលើកធុងក្រោយបែបហ្នឹងបាទនិយាយរួមគ្រឿងក្រៅគឺពួកខ្ញុំដោះបែបហ្នឹងបាទពាក់ព័ន្ធជាមួយនឹងការស្ងោរថ្នាំប្រភេទពួកមួយបាំងកន្លះបាទជាទូទៅនៅកន្លែងរបស់គេវាមានជំរើស2ឬក៏ជំរើស3បាទជាទូទៅគេអត់សូវជាដោះត្រង់ក្រោយបែបនេះដូចពួកខ្ញុំទេបាទគេបាញ់ពីស៊ីពីស៊ីចូលកលៀតទេតែពួកខ្ញុំផ្ដោតទៅលើស្អាតទាំងក្នុងទាំងក្រៅទាំងកលុកកលៀតបាទនេះជាមូលហេតុដែលពួកខ្ញុំបំបែក អ្វីត្បិតតែបំបែកបែបនេះវាខាតពេលវេលាវាហត់ទាំងការបំបែកទាំងការរៀបចំគ្រឿងឡើងវិញតែនៅពេលដែលយើងធ្វើរួចគឺខ្ញុំហ៊ានធានា100%បើសិនជាឡានមួយគ្រឿងហ្នឹងអត់ស្អាតទេគឺខ្ញុំហ៊ានធានាអត់យកលុយបងប្អូនសូម្បីតែមួយរៀលបាទពាក់ព័ន្ធជាមួយនឹងទឹកថ្នាំពាក់ព័ន្ធជាមួយនឹងកលុកកលៀតជាមួយនឹងការធានាដែរបាទហើយបញ្ជាក់បងប្អូនឡើងវិញឡាននេះគឺពួកខ្ញុំធ្វើហើយស្ងោរហើយគឺបិទស្កុតបាទ បិទស្កុតឡើងវិញ ដើម្បីអីដើម្បីការពារទឹកថ្នាំបាទអញ្ចឹងនៅខាងរបស់ពួកយើងនេះមិនមែនត្រឹមតែស្ងោរថ្នាំមួយមុខទេបាទមានទាំងកញ្ចប់ស្ងោរមានទាំងកញ្ចប់បិទស្កុតបាទគុណភាពគឺពួកខ្ញុំធ្វើជារៀងរាល់ថ្ងៃហើយបងប្អូនមិនចាំបាច់ភ័យទេបាទពាក់ព័ន្ធជាមួយនឹងការស្ងោរថ្នាំបាទបើបើសិនជាបងប្អូនទៅបាញ់កន្លែងគេខុសហើយបងប្អូនអាចមកខ្ញុំបានបើសិនជាមិនត្រូវចិត្តបងប្អូនទេគឺអត់ទទួលលុយសំបីតែមួយរៀលបាទពាក់ព័ន្ធជាមួយឡាននេះអញ្ចឹងបងប្អូនចាំមើលពេលដែលពួកខ្ញុំធ្វើរួច ពួកខ្ញុំបិទស្កុតតែខ្ញុំឲ្យម្ចាស់ឡានដូរគម្របម៉ាស៊ីនរយៈពេល3ខែបាទអញ្ចឹង3ខែបងប្អូននឹងដឹងពីគុណភាពថ្នាំរបស់ពួកខ្ញុំបាទអញ្ចឹងរយៈពេល3ខែនេះគឺខ្ញុំផ្លាស់ប្ដូរគម្របម៉ាស៊ីនជូនគាត់មួយហើយបាទដោយសារតែជាទូទៅគម្របម៉ាស៊ីនគឺមួយឆ្នាំត្រូវដូរម្ដងក៏ប៉ុន្តែវាយូរពេកកុំឲ្យបងប្អូនរងចាំយូរអញ្ចឹងខ្ញុំសម្រេចចិត្តថា3ខែបាទ3ខែដើម្បីបកគម្របម៉ាស៊ីនឲ្យថតជូនបងប្អូនបាទដើម្បីជាទំនុកចិត្តឲ្យបងប្អូន មកទទួលសេវាកម្មស្ងោរថ្នាំនៅខាងពួកខ្ញុំគឺមានទំនុកចិត្តកាន់តែខ្ពស់បាទពាក់ព័ន្ធជាមួយការស្ងោរថ្នាំដូចខ្ញុំបញ្ជាក់អញ្ចឹងបាទគឺពួកយើងធ្វើបែបហ្នឹងពាក់ព័ន្ធជាមួយនឹងកលុកកលៀតពាក់ព័ន្ធជាមួយនឹងធ្នេកាយ៉ៅភ្លីខ្ញុំហ៊ានធានា100%ជូនបងប្អូនមកពេញចិត្ត។